បរោះម្នាក់បើករថយន្តចូលប្រឡាយទឹកស្អុយរងរបួសស្រាបរោះម្នាក់គ្រាដែរស្រវឹងជោគជុំបានបើករថយន្តធ្លាក់ចូលប្រឡាយទឹកស្អុយបង្កភាពភ្ញាក់ផ្អើលកាលពីវេលាម៉ោង 7:30 នាទីយប់ថ្ងៃទី30ខែកក្កដានៅតាមផ្លូវលូ5សង្កាត់ខណ្ឌមានជ័យប្រពន្ធព័ត៌មានបានឥដឹងថាមុនពេលកើតហេតុគេឃើញរថយន្តមួយគ្រឿងម៉ាក Hyundai ស្លាកលេខបាត់ដំបង 3A1851 បើកបរទិសដៅពីជើងទៅត្បូងតាមបណ្ដោយផ្លូវលូ5ខណៈដល់ចំណុចកើតហេតុស្រាប់តែរេចង្កូតដាំក្បាលធ្លាក់ចូលក្នុងប្រឡាយទឹកស្អុយតែម្ដងការកើតហេតុគេឃើញតកង់រថយន្តបានលូនចេញពីក្នុងកាប៊ីនទាំងស្ថានភាពស្រវឹងជោកជាំនិងហៅរថយន្តស្ទូចយកស្ទូចទៅចេញទៅដោយខ្លួនឯង